យ៉ាងយូរឆ្នាំ2027ហ្នឹងគឺស្ត្រីដែលកើតឆ្នាំទាំង6ហ្នឹងនឹងមានឱកាសអាចคล้ายទៅជាសេដ្ឋីនីប្រចាំយុគបាទយ៉ាងយូរបំផុតត្រឹមឆ្នាំ2027ស្ត្រីដែលកើតឆ្នាំទាំង6ហ្នឹងគឺនឹងคล้ายទៅជាសេដ្ឋីនីប្រចាំយុគបាទយ៉ាងយូរបំផុតណាត្រឹមឆ្នាំ2027ហ្នឹងគឺអ្នកដែលកើតឆ្នាំទាំង6ហ្នឹងដែលជាស្ត្រីហ្នឹងនឹងវិវត្តខ្លួនបន្តិចម្ដងទៅคล้ายជាសេដ្ឋីនីប្រចាំយុគសេដ្ឋីនីប្រចាំយុគផ្សេងអត់ដឹងទេប៉ុន្តែបើសិនជាសេដ្ឋីនីប្រចាំនៅក្នុងយុគ9នេះគឺនឹងវិវត្តខ្លួនឲ្យមានជារឹងមាំរហូតអត់មានឡើងដល់សេដ្ឋីនីហើយធ្លាក់ខ្លួនក្រមកវិញអត់ទេអញ្ចឹងឱកាសស្ត្រីទាំងអស់ជាពិសេសយុវនារីហ្នឹងសំដៅទៅលើស្ត្រីដែលមានវ័យក្មេងពេញកម្លាំងគឺគាត់មានឱកាសคล้ายទៅជាស្ត្រីដែលជោគជ័យហើយជាពិសេសគឺជាស្ត្រីដែលคล้ายទៅជាអ្នកដែលជោគជ័យនៅក្នុងយុគ9ហ្នឹងហើយអត់យូរទេបងប្អូនយ៉ាងយូរបំផុតត្រឹមឆ្នាំ2027ហ្នឹងគឺពួកគាត់នឹងคล้ายទៅជាសេដ្ឋីនីនៅក្នុងយុគ9ហ្នឹងហើយខ្ញុំមិនមែនថាអូអ្នកដែលកើតឆ្នាំទាំង6ហ្នឹងគឺឲ្យតែអ្នកដែលកើតឆ្នាំទាំង6ហ្នឹងคล้ายទៅជាសេដ្ឋីនីទាំងអស់អត់ទេគឺអាស្រ័យដល់ការខិតខំព្យាយាមរបស់ពួកគាត់ទៀតប៉ុន្តែគ្រាន់តែថាអ្នកដែលកើតឆ្នាំទាំង6ដែលជាស្ត្រីហ្នឹងគាត់ព្យាយាមគាត់នឹងមានឱកាសคล้ายទៅជាសេដ្ឋីនីប្រចាំយុគប៉ុន្តែប្រសិនបើគាត់មិនប្រឹងអានឹងក៏មិនអាចដែរប៉ុន្តែបើគាត់ប្រឹងគាត់នឹងមានឱកាសប៉ុន្តែឆ្នាំផ្សេងប្រឹងដែរប្រហែលជាភាគច្រើនមិនទទួលបានឱកាសទាំងអស់នោះទេចឹងបងប្អូនកូនក្មួយរងចាំស្ដាប់ហើយខ្ញុំនឹងប្រាប់ទៀតថាឆ្នាំទាំង6នេះគួររកស៊ីអីនៅក្នុងយុគ9ឲ្យគាត់នឹងកាក់កបឲ្យគាត់នឹងរីកចម្រើនហើយអាចវិវត្តខ្លួនទៅคล้ายទៅជាសេដ្ឋីនីនៅក្នុងយុគ9យ៉ាងយូរឆ្នាំ2027ហ្នឹងគឺស្ត្រីដែលកើតឆ្នាំទាំង6ហ្នឹងនឹងមានឱកាសអាចคล้ายទៅជាសេដ្ឋីនីប្រចាំយុគបាទនឹងមានឱកាសអាចคล้ายទៅជាសេដ្ឋីនីប្រចាំយុគបងប្អូនណាបាទប្រចាំយុគហ្នឹងគឺយុគ9ប្រចាំយុគ9ណាបងប្អូនណាបាទអញ្ចឹងនៅក្នុងយុគ9ហ្នឹងសេដ្ឋីនីបានថាស្ត្រីដែលកើតនៅឆ្នាំទាំង6ហ្នឹងគឺនឹងអាចវិវត្តខ្លួនคล้ายទៅជាសេដ្ឋីនីប្រចាំយុគ9យ៉ាងយូរបំផុតឆ្នាំ2027ហើយមានឆ្នាំអីខ្លះបាទទី1គឺឆ្នាំរោងបាទស្ត្រីដែលកើតឆ្នាំរោងមានឱកាសคล้ายទៅជាសេដ្ឋីនីប្រចាំនៅក្នុងយុគ9អញ្ចឹងនៅក្នុងយុគ9នេះបងប្អូនកូនក្មួយដែលជាស្ត្រីនឹងមានឱកាសអាចคล้ายទៅជាសេដ្ឋីនីនៅក្នុងយុគ9បានស្ត្រីដែលកើតឆ្នាំរោងគឺជាស្ត្រីម្នាក់ដែលនឹងមានរាសីអង្អាចក្លាហានគឺជាស្ត្រីមួយដែលពូកែគឺជាស្ត្រីមួយអាចជំនះរាល់ឧបសគ្គទាំងឡាយស្ត្រីដែលកើតឆ្នាំរោងគេថាមនុស្សមុខក្រាស់លែងងាប់ហើយបាទស្ត្រីដែលកើតឆ្នាំរោងហ្នឹងគឺជាស្ត្រីមុខក្រាស់លែងស្លាប់ហើយហេតុអីប្រៀបបានដូចដើមឈើអញ្ចឹងណាបាទគឺរស់នៅតស៊ូម្នាក់ឯងនៅនឹងបាទខែប្រាំងក៏រស់បានខែវស្សាក៏រស់បានខែណាក៏រស់បានដែរដូចផ្កាដុះលើថ្មផ្កាគ្មានអ្នកថែណារុក្ខជាតិដែលដុះខ្លួនឯងគឺរឹងមាំណាបងប្អូនมันអាចងាប់ទៅតាមស្ថានភាពអាកាសធាតុទេប៉ុន្តែបើសិនជារុក្ខជាតិហ្នឹងដែលគេដាំគេថែហ្នឹងគឺมันសូវបានរស់ទេបាទតែខែប្រាំងហ្នឹងអត់មានអាណាស្រោចទឹកហ្នឹងទុនកងាប់តែមន់បាទប៉ុន្តែបើសិនជារុក្ខជាតិដែលវាដុះដោយខ្លួនឯងគ្មានអ្នកខ្ចុងផ្ដើមគ្មានអ្នកដែលគេមើលថែរក្សាណាខ្ញុំសូមជម្រាបជូនបងប្អូនរឹងមាំណាស់ខែក្តៅសុខចិត្តរស់ទាំងក្តៅសុខចិត្តខ្មោល្ងាចឡើងរីកលូតឡើងវិញខែភ្លៀងមកសុខចិត្តរស់នៅទាំងលំបាកពេលដែលស្ងួតទឹកភ្លៀងរស់បានទៀតអញ្ចឹងស្ត្រីដែលកើតឆ្នាំរោងគឺជាស្ត្រីដែលយើងអាចប្រៀបបានទៅនឹងផ្កាដុះលើថ្មផ្កាដុះលើថ្មនឹងស្ត្រីដែលរឹងមាំរស់ដោយខ្លួនឯងគ្មានអ្នកចុងផ្ដើមគ្មានអ្នកដែលគេមើលថែខែភ្លៀងរស់កាត់ភ្លៀងគ្មានអាណាយកស្អីមកបាំងទេខែវស្សារស់ដោយវស្សាព្យុះភ្លៀងអញ្ចឹងទៅខែប្រាំងគ្មានទឹកមកតំណក់ក៏អាចរស់បានណាអញ្ចឹងគឺស្ត្រីឆ្នាំរោងគឺជាស្ត្រីដែលរឹងមាំគឺជាស្ត្រីដែលមិនត្រូវការជំនួយមិនមែនស្ត្រីឆ្នាំរោងនឹងវារឹងមាំមិនត្រូវការជំនួយទេដោយសារវាគ្មានអាណាជួយព្រោះស្ត្រីកើតឆ្នាំរោងនឹងភាគច្រើនគឺជាស្ត្រីដែលកើតឡើងដើម្បីជួយគេអ្នកដែលកើតឆ្នាំរោងគួររកស៊ីអីដើម្បីមាននៅក្នុងយុគ9ខ្លាចតែជាសេដ្ឋីនេះខ្ញុំជម្រាបប្រាប់លោកអ្នកណាមុខរបរអីក៏ដោយឲ្យតែសុចរិតរត់ទៅមុខរបរអីក៏ដោយឲ្យតែសុចរិតឲ្យតែយុត្តិធម៌
บองโอนเราเตอร์นะอดเมียนไอ้บองโอนเร่เฮบ่าปอไอ้กับบานได้ถือไอ้กับบานได้สุจริตยุติธรรมนะบองโอนนะบ่าจังชนำโรงตุ่มแหละเจ้ากากึดกลมควอลในเรื่องโตตาตึกจับออกกะในเรื่องถมนะในเรื่องถมจังเนี่ยในการชนำโรงนั่นคืออาจเมียนออกกะคลายติเจียใส่ไทยนี้ในขนมยุกบวนบ่าหนึ่งเมียนออกกะคลายติเจียใส่ไทยนี้ในขนมยุกบวนในจังในขนมยุกบวนนั้นสตรีในการชนำโรงเมียนออกกะคลายติเจียใส่ไทยนี้ในขนมยุกบวนนะจังจูนเปิลดอลสตรีในการชนำโรงต่างอ้อสมอยคลายติเจียใส่ไทยนี้ในขนมยุกบวนนะบ่าอย่างยูปีปอนไพเปิลยมปตอเตียคือชมสมบันตอดอลูกเนี่ยในการในชนะมวยเตียได้จีชนะมวยก้อนหนึ่งเมียนเอากะบ่าก้อนหนึ่งเมียนเอากะคลายไตเชียใส่ไทยนี่ในขนมยกบวนได้บ่าชนะเวิร์กชนะเวิร์กสตรีในการชนะเวิร์กคือเชียสตรีได้เมียนเอากะอาจหนึ่งคลายไตเชียใส่ไทยนี้ในขนมยกบวนยังยูชนะปีปอนเพลงปลโดยหนึ่งชนะโรงได้นะโดยชนะโรงได้จังเนี่ยในการนำเวิร์กนั้นเวียนในโรงกรรมปตอตีปันแต่โรงกรรมนี่เหม็นกรรมกร้อยนะคือกรรมละอนั่นคล้ายติเจียสัตย์ไทยนี่มันนึกใส่ในการนำเวิร์กมาชีวิตอันมันเปิงไปได้อันมันเปิงมันนึกปลอกดัดขาดมองโดยสายอย่างแบบกิเทิมโดยชัดให้มาจวบเผาได้บ้านเผาละอโดยไม่ใส่การนำเวิร์กก็บ้านแต่ได้มันใส่ปากใกล้มาจุ่มนู้นน้ำเหม็นตังอเฮบ้าเนี่ยคลาดนั้นเกก็บ้าเกก็บ้านได้ละอได้เพราะในมาจำนวนทมใส่การนำเวิร์กก็กลมสังคมทาบานได้จำม่อบ้าเปคลาได้เธอฐานะทมกับได้ไอ้เวิร์กนั้นบานแต่มุกได้เธอทมนั้นเป็นได้ได้เอาลุยมาเรียเลยบุกได้เราบ้านไอ้ตื่นโรคซีตื่นช่วยดูไอ้แต่ได้นั่งบ้าจังบองโอนโกนขโมยเนี่ยการนำเวิร์กนะเอาการในการมีบานบอกยื่นคือก่อนนั้นชัดจุดโจมมาดอได้ยังยูปีปอนพิมพ์ปลมาดอเลยจังเนี่ยในการนำเวิร์กเตรียมครูนคลายในเจสัยไทยนี่ในขนมยกบุญมุกละบอไอ้ได้นำเวิร์กกัวโรซีเตกะกอบมีบานริจมราชโชคเจยบ้ามุกละบอไอ้ก็มุกละบอเตอเอาแต่มุกละบอนั้นสุจริตผู้ในขนมยกปุ่มบุญคือเชียยกได้เตอกาเพียบสมอตรองยกปุ่มบุญคือจียกได้เตอกาเพียบเมียนบานสมอตรองให้หัวซีได้เมียนบานเอาเมียนบานให้เตอได้สมอตรองจังยังหัวซีหัวไอ้หัวเตอมุกละบอไอ้มุกละบอเตอเอาแต่สมอตรองกลมเบาเปียกเก้กลมประกัดประโคยเก้อันนั้นเนี่ยไอ้หนึ่งเมียนไอ้เนี่ยไอ้หนึ่งบานไอ้เนี่ยไอ้หนึ่งโจกเจยไอ้เนี่ยไอ้หนึ่งริจมราไอ้จังเด็กจำกาเมียนบานหมดดอลอับบานนี่ถอดแต่ครอบเชลลังเปลเวเลียดอลไฮเปลเวเลียดอลไฮนะเปลเวเลียดอลไฮจังยืงในคลายตีจีนเนี่ยเมียนกลมอ้อสังคมในขนมชีวิตกลมจำเกหุ่นกูดนะยืงหุ่นครูนยืงยังได้เตยครูนไอต่อปีเวิร์กมาคือชนำไอเดียบ่าคือชนำทอบ่าสตรีในการชนำทอก็เชียสตรีได้เรื่องมอมได้บ่าจังสตรีนาก็ได้เรื่องมอมนั่นคือหนึ่งเมียนออกกะคลายตีเชียใส่ไทยนี้ในขนมยกบวนยังยูปีปอนเพย์เปิลจังบองโอนโกนขมวยในการในชนำทอมันทาจ้ามันทาเขมยี่ปันแต่ออกกะเพียเฉินคือเชียสตรีในการในชนำทอทั้งหมดท่าสตรีได้เรื่องมอมได้คลั่งได้ปากกายนั่นคือสตรีในการชนำทอนั่นคือจับได้ไหมเรื่องมอมล่างสตรีได้ในการทายุเขมรเนี่ยยืงเมียนออกกะเมียนบานเฉินสตรีเด็กจะให้อายุจัดซับไอ้ห่านั้นกว่าในทาโจนิวอร์ได้บ้ากินแรงเผยปันแต่ยืงในการในขนมชามทองนั่นนะคือยืงหนึ่งริจมร้านยืงหนึ่งจุกใจในขนมยกบุญจังในขนมยกบุญได้มีระยะการละมาเพย์ชนำนี่ยังยูปีปอนเพย์เปิลละเนี่ยในการในชนำทองนั้นก็หนึ่งคล้ายติเจียใส่ไทยได้จังบองปนกูไม่ติดดังถากเนี่ยในการชนำทองคือเจียสตรีมาชีวิตมันได้บานสักได้ซอกหรือมวยบานหนาเกยจำบานหนาเกยความโตบานหนาเกยเอาจุ่มนุยะสตรีในการชนำทองนั่นคือเจียสตรีได้เรื่องมอมคือเจียสตรีได้ปากกายคือเจียสตรีได้รู้ในโครนเองได้ปรังในโครนเองเมียนบานให้แต่ใจเลยแต่เตี้ยเนี่ยการชนำทองนู่ก็รอเมียนบานให้ซีจกบกตะเปียแต่เองออเต้เมียนเฮ้ยบานเฮ้ยใจเกซีเดียดใจเกนั่นเป็นใจอ่ะนะแขววิบองปอนยืงนั่งนะกูจังเนี่ยการนำทองนี่บองปอนกูขมุ้ยสมจมเบียบจูนฮะกอมปูนมันนึกให้บ้ากอมปูนมันนู่ใส่ก็ใจได้ใส่ก็เทอร์บานได้ปากกายกรุบเรื่องฉลาดกรุบเรื่องปันไตหลังงงนั่งขมีอานาแขวปีเนี่ยหลังงเรื่องไอ้หลังงเรื่องจังเบาเกสันได้ไปไอ้นั่นไอ้จังเบาเกสันได้ไปไอ้เหม็นเนี่ยโดดเตะแต่เบาชามทอบานนี่นะยังแปลว่าชามทอฉลาดนั่นนะบ้าปันไตบ่สันเชียชามทอเบาชามทอบานมีแต่บองปอนนั่นจังมันหาชามทอนั่งนะเลยนั่งกับปงแต่กรอเตะกัดกาบองปอนจอลมาระยะสั้นพลังเพื่อดำน้ำแต่โอ้เพียบเมียนบานเฮ้ยจำยืงหนึ่งวิวัฒน์ครวนยืงอ่อยคลายแต่จีเนี่ยเมียน
ឲ្យខ្លាយទៅជាខ្សែថៃនៅក្នុងយុគ9ចាំខ្លាយទៅជាខ្សែថៃចាំជួយបងប្អូនទៀតបាទអញ្ចឹងស្រីកើតឆ្នាំថោះនៅក្នុងចំណោមស្ត្រីទាំង6ដែលនឹងខ្លាយទៅជាខ្សែថៃនេះអាចនឹងខ្លាយជាខ្សែថៃនេះនៅក្នុងយុគ9ហើយយ៉ាងយូរ2027បាទយ៉ាងយូរ2027គឺបានហើយកកបឲ្យរីកចម្រើនជូនពរណាអ្នកកើតឆ្នាំថោះទាំងអស់គ្នាអញ្ចឹងឥឡូវចប់ពីថោះចូលដល់មួយម៉ែបាទមួយម៉ែណាស្ត្រីដែលកើតឆ្នាំមួយម៉ែក៏ជាស្ត្រីអាចខ្លាយទៅជាខ្សែថៃនេះនៅក្នុងយុគ9ដែរអបអសាទរណាបាទអបអសាទរខ្ញុំគ្រូម៉ែជុំសូមអបអសាទរចំពោះស្ត្រីដែលកើតឆ្នាំមួយម៉ែទាំងអស់ស្ត្រីដែលកើតឆ្នាំមួយម៉ែនឹងមានវាសនាខ្ពស់ហួសនិស្ស័យអាចខ្លាយទៅជាខ្សែថៃនេះយ៉ាងយូរឆ្នាំ2027អញ្ចឹងអ្នកដែលកើតឆ្នាំមួយម៉ែត្រៀមខ្លួនខ្លាយទៅជាខ្សែថៃទៅអូត្រៀមខ្លួនមិនគ្រូបើឥឡូវចង់ឈួតដែរអាចឈួតមែននោះណាអ្នកកើតឆ្នាំមែនគ្នាកំពុងរវេទនាគ្នាកំពុងតែកើតទុកគ្នាកំពុងតែអូយមានវិបត្តិកើតឡើងអោជីវិតអ្នកកើតឆ្នាំមែនគេនិយាយជីវិតដល់ជីវិតចង់ឈួតឲ្យខ្ញុំនៅពេលនេះឥឡូវនេះបន្តទៀតដល់ស្ត្រីដែលកើតឆ្នាំជូតស្ត្រីដែលកើតឆ្នាំជូតក៏នឹងខ្លាយទៅជាខ្សែថៃនៅក្នុងឆ្នាំយុគ9នេះដែរអញ្ចឹងបងប្អូនកូនក្មួយណាអ្នកដែលកើតឆ្នាំជូតដល់ពេលវេលាហើយពេលវេលាមកដល់ហើយស្រីកើតឆ្នាំជូតត្រៀមរៀបពីឲ្យហើយនឹងខ្លាយទៅជាខ្សែថៃនៅក្នុងយុគ9ខ្សែថៃនេះណាគឺផ្ដោតទៅលើស្ត្រីចឹងឥឡូវបន្តសល់មួយឆ្នាំទៀតឆ្នាំទាំងអស់មាន6ដែលនឹងខ្លាយទៅជាខ្សែថៃចឹងឆ្នាំទី6គឺឆ្នាំខាលស្ត្រីដែលកើតឆ្នាំខាលទាំងអស់ទោះបីឥឡូវលំបាកវេទនាកំព្រាតោកចាក់យ៉ាងម៉េចក៏ដោយក៏ស្ត្រីដែលកើតឆ្នាំខាលទាំងអស់នឹងវិវត្តខ្លួនមានបានរស់ស៊ីដោយយុត្តិធម៌នឹងអាចคล้ายទៅជាខ្សែថៃនេះនៅក្នុងយុគ9បានបាទស្ត្រីដែលកើតនៅឆ្នាំខាលគឺរឹងមាំហើយនឹងคล้ายទៅជាខ្សែថៃនេះនៅក្នុងយុគ9ជាក់ជាមិនខានអញ្ចឹងខ្ញុំសូមជម្រាបជូនដល់អស់លោកអ្នកនាងកញ្ញាដែលកើតនៅឆ្នាំខាលទាំងអស់ឲ្យបានជាថាកុំអស់សង្ឃឹមបើទោះបីឥឡូវនឹងយើងកំពុងវេទនាបើទោះបីឥឡូវនឹងយើងកំពុងកើតទុកបើទោះបីឥឡូវនឹងយើងកំពុងតែតោកយ៉ាក់យ៉ាងម៉េចក៏ដោយណាគឺសុំទន្ទឹងរង់ចាំថានៅក្នុងយ៉ាងយូរ2027អ្នកឯងនឹងអាចវិវត្តខ្លួនខ្លាយទៅជាស្ត្រីនេះបានអញ្ចឹងស្ត្រីដែលកើតឆ្នាំខាលត្រៀមខ្លួនខ្លាយទៅជាស្ត្រីនេះនៅក្នុងយុគ9អញ្ចឹងយុគ9ចូលមកដល់អ្នកដែលកើតឆ្នាំខាលត្រៀមខ្លួនឥឡូវមកនេះពងបាក់ពងវេទនាទេវតាពងដកពិសោធន៍អញ្ចឹងស្ត្រីដែលកើតឆ្នាំខាលឥឡូវពិបាកយ៉ាងម៉េចក៏ដោយធំពិបាកតិចទៀតតែវាពិបាកដល់កវាប្រឈប់ពិបាកហើយបាទអញ្ចឹងវានឹងคล้ายទៅជាភាពរីកចម្រើនត្រឡប់មកវិញស្ត្រីដែលកើតឆ្នាំខាលខ្ញុំសូមជម្រាបថាគឺជាស្ត្រីពូកែគឺជាស្ត្រីរឹងមាំគឺជាស្ត្រីដែលល្អអញ្ចឹងនៅក្នុងយុគ9នេះយ៉ាងយូរ2027ជំរឿអ្នកដែលកើតឆ្នាំខាលទាំងអស់ជោគជ័យហើយអញ្ចឹងអ្នកណាក៏ដោយឲ្យតែកើតឆ្នាំខាលញញឹមទុកឲ្យខំប្រឹងហើយអញ្ចឹងស្រីកើតឆ្នាំខាលទាំងអស់ជោគជ័យរីកចម្រើនអ្នកណាបាក់ទឹកចិត្តងើបឡើងវិញខិតខំប្រឹងប្រែងតស៊ូណាខិតខំកូនតស៊ូឡើងវិញកុំចាំគេទៅសើចកុំចាំគេរុញខ្លួនយើងដំណាក់កាលនេះយើងកំពុងតែលងទឹកបើយើងចាំគេមកស្រង់ដឹងគេមកអត់តន់ទេអញ្ចឹងមានតែយើងប្រវេប្រវាណាប្រវេប្រវាប្រវេសប្រវាស់ដើម្បីឲ្យយើងល្អខ្លាំងមកវិញអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំលោកអ្នកកុំបាក់ទឹកចិត្តព្រោះឆ្នាំយើងគឺជាឆ្នាំមួយស្ថិតនៅក្នុង top 6បណ្ដាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង6ដែលរាសីយើងអាចខ្លាយទៅជាខ្សែថៃបានអាចខ្លាយណាអាចខ្លាយស្ដាប់ឲ្យច្បាស់ខំប្រឹងតស៊ូបន្តទៅទៀតនោះយើងនឹងបានជោគជ័យនោះយើងនឹងបានរីកចម្រើនត្រឡប់មកវិញអញ្ចឹងអរគុណណាអ្នកកើតឆ្នាំខាល